បាទបោះទូពីក្រុងភ្នំពេញក្រោនបាទ5ឆ្នាំ6 5 6ឆ្នាំហើយបាទប៉លីសនៅអត់ឈ្នះក្រុងភ្នំពេញក្រោនដឹងមិនបាទគឺចាំមើលឆ្នាំនេះវិញឆ្នាំនេះបាទគឺការពិដៅរដូវកាលបានត្រឹម0ទៅ0បាទស្របពេលដែលក្រុងភ្នំពេញក្រោនបាទគឺធ្លាក់ចុះតម្រងលេងខ្លាំងមែនទែនរដូវកាលនេះបាទកន្លែងនេះទាញទៅហើយអាញាក្តាពិន័យបូវីណាហ្វាន់វីបាទបូវីណាហ្វាន់វីទៅផ្ទេរមកពីអាស៊ីអឺរ៉ុប United បាទអាស៊ីអឺរ៉ុប United បាទគឺស្វែងរកបានជ័យជំនះដំបូងរបស់ខ្លួននៅក្នុងរដូវកាលនេះគឺឈ្នះភ្នំពេញក្រោននេះឯងនៅទីនេះឯងបាទអាស៊ីអឺរ៉ុប United មិនគួរជឿទេតែឆ្នាំមុនក៏មានរឿងចម្លែកកើតឡើងបាទដែរគឺនៅ OSN នេះបាទក្រីវងបាទយកឈ្នះបាទគឺក្រីវងយកឈ្នះក្រុមភ្នំពេញក្រោននៅទឹកដី OSN នេះបាទអញ្ចឹងគឺក្រុមភ្នំពេញក្រោននៅទទួលជាមួយនឹងក្រុមបាត្រាំងបាទគឺមានភ្នាក់ផាល់ភ្នាក់ផាល់ដែរបាទលេងខ្លីៗមិនបខំទេជាមួយអ្នកចាំទី90សេឡាហើយអានតូនីអាម៉ាតបូរីកុកបាទអនចាន់ប៉ូលីនបាទបញ្ជូនមកឆុងពីសាឆុងពីសាចាក់ចូលកដាលអូសទៅឲ្យ90ភេង90ភេងដួលអត់ទេបញ្ជូនមកចាងអ៊ីនយ៉ុងចាងអ៊ីនយ៉ុងចាក់មកកដាលឲ្យលេងមករាថ្ងៃនេះលេងមករាដើរទូនាទីបំរើលីប្រយុទ្ធបាទតាំងពីខ្សែការពារស្លាប់ខាងស្ដាំបាទកាលមុនឆ្នាំមុនលេងមករាមិនរោរបស់គេនឹងជន់គ្នាជាមួយងយស្រីនបាទងយស្រីនដែលផ្ទេទៅនាការបាត់ទៅនោះឡើយឥឡូវលេខមករាគឺថា11អ្នកដំបូងជាប់ជានិច្ចហើយខ្សែការពារស្លាប់ខាងស្ដាំធ្លាក់ទៅជាកីឡាករឈុំពីសាបាទឥឡូវបានបាល់ជ្រុងទី1នៅក្នុងការប្រកួតពីក្រុងភ្នំពេញក្រោនបាទលើកបាល់ជ្រុងដោយកីឡាករ90ភេងបញ្ជូនមកហើយតែតមួយក្បាលអត់ចំល្អទេបាទចាងអ៊ីនយ៉ុងក៏អត់ដេញតាមដែរមើលតែដេញមិនតាន់បាទឱកាសសម្រាប់មុនសម្រាប់ក្រុងភ្នំពេញក្រោនបាទទៅលើក្រុងប៉ូលីសអញ្ចឹងក្បាលអឺបាល់ពីណីបាល់មិនមែននេះចាំអ៊ីនយ៉ុងមកបន្តការប្រកួតទៀតបាទគឺ5:1នាទីបាទគឺឈានដល់7នាទីហើយការប្រកួតនៅទឹកដី OSN របស់ក្រុមភ្នំពេញក្រោនឌីណាបញ្ជូនបាល់វែងមិនតែទៅមិនរួចកំពុងតែចូលផ្ទប់បាទមិនជាបញ្ហាអាយ៉ាបាទខ្ទាស់មួយបាញ់មិញបាទគឺដួលតែម្ដងអតិសណ្ឋានរបស់ទីកន្លែងកំពុះរបស់ខ្សែការតែបន្តិចច្រតតែបាទលោកសានសំណាងក៏ថាមិនយល់បាទចំណុចត្រង់នេះគឺវិបណ័យវិញបាទថ្ងៃនេះគឺការប្រកួតនៅ OSN គឺបងប្អូនយកចូលរួមបានច្រើនបាទគឺថាស្រួលបងប្អូនចាសនានៅម្ដុំខណ្ឌទូកកការចូលកណ្ដាលឱកាសរបស់ប៉ូលីសវិញមិនសំណាងទេបាទខ្សែការពីដល់ទៅ4រូបឯណោះបាទចាំតុបទម្លាក់មកដល់សាន់ទីដេតបញ្ជូនជើងឆ្វេងបញ្ជូនទៅឲ្យមកដល់បាទអំបញ្ញមិញមកក្នុងពេលក្រោយក្នុងនេះខ្ញុំចាប់ផ្ទះបន្តការវិលលោកគឺជូនទៅមករាទម្លាក់ឲ្យអិនសូដាវីតរួចបន្តបាទគ្រប់ត្រួតអំបញ្ញមិញរត់លឿនមែនតើមិនតែមិនតាន់ទេខ្សែកាបៀតកាត់មុនច្រានបន្តិចអញ្ញាកដាខ្សែបន្តពីនៃទៅឲ្យបាទមករាបាទពីនៃបាការរុញច្រានអៀងទីនដាក់ទេសនាម្ដងទៀតបាទបាទមែនមករាទេគឺអុកសវណ្ណបាទអុកសវណ្ណបាទគឺខ្សែប្រយុទ្ធបាទគឺរួចអៀងទីនដួលសុនបាន់ដេទៅមិនរួចទេទៅរួចអត់បាទកំពុងតែឈ្មោះឈ្មោះខ្សែប្រយុទ្ធបាទគឺក្រុមជំនឿជាតិអាយុដល់19ឆ្នាំតែឡើង21បាត់ហើយតទៀតបាទក្រុមប៉ូលីសកំពុងជាយាមដែរក្នុងនាមជាក្រុមភ្ញៀវហើយស្វែងរកជ័យជំនះដំបូងក្នុងរដូវកាលនេះបាទជាមួយនឹងក្រុមបាទគឺ Western ភ្នំពេញមិនតន់ស្គាល់ដូចជាឈ្នះទេរដូវកាលនេះផ្លាច់មែនតើបាទគឺផុតមួយជុំទៅហើយបាទគឺ9ប្រកួតមិនតន់ស្គាល់ដូចជាឈ្នះ3បន្ទុកទៅឡើយអល់រ៉ាវីយ៉ាងមិនហើយបាទងើបឡើងដើរយ៉ាងប៉ាំងផ្អៀងប៉ាំងផ្អៀងបន្តិច
บ้านเนี่ยความตระหนักบางเยอะในกาลทานตอนนั้นคือโลลามันเต้นมาคือกอดสบายของการเทศนาบ้านมาคือทางโอ้บากอดจะเชื่อชนิดลงหลอู้ว่าทางทัชโชลงลงการสั่งตัวบางเยอะเพราะในการสั่งตัวบางเยอะคือมีสปีกเกอร์นะใบสโลสมเด็บองเปาโน่บ้านมาเพื่อกอดสบายจัดไปเต้บากอดจะเชื่อชนิดลงลู่เหมือนเต้นบ้านกอดลื้อเช็คเนี่ยทางนุ่มไปกราวน์บ้านกอดลิขมาบ้านมาเป็นเนี่ยความตระหนักประชังเคลียบ้านมาเป็นยังไงยังกระเทาะรำได้นะบ้านแล้วมันต่อเตี้ยบ่ามาการประกวดต่อเป็นจังมันสบายหลังแล้วบ้านผมบุญตีเลยบ้านจะต้องเลือกที่มวยได้มาสำหรับปลิมาเลือกได้ก็แล้วก็ออราวีมาไว้ก็เลยนี่แต่ดอกสายกาปีมาตัดดีนาปรุงเลยกับบ้านไอ้แจ๊กแต่ดมวยเตี้ยตัดดีนาเดาไล่ยิงติ้นไปจูนเตยกลางสนามจับโจบ้านล้างฟูนะว่ายังไม่ใช่ว่าแต่ละก็เล็กแปดสิบใบนี่ลีเจจินลีเจจินบักกรมปุลิบาลีเจจินนี่คือชื่อกะลาก็สัญชาติเกาหลีบางชุดบาลเวงจะเอาสายบ่มราสลับช่วยมาคือกะลาก็กายสุเพ็งสุเพ็งกับปงบางชุดมันต่อติดกรอสเตอร์มันพอดเอียงตินเตเลือกเชิงคู่อันนี้ก็ได้เอาไปในได้เอาบาบอกตู้ตะคางกรมพนุเป็นกราวน์กรมพนุเป็นกราวน์มาคือหนังเตยชุบบนต่อติดในสัปดาห์ที่ตะปีชุบจมูกหนังกรมมาคือสัปดาห์ที่ตะใบมาชุบนี้ดีจมูกหนังกรมนากาเบิร์ดจะชุบกรมพลังติ้นสำหรับกรมพนุเป็นกราวน์มาไอ้ปลิ้นชุบขนาดไหนมาปลิ้นคือชุบจมูกหนังไปเทียงมาคือจังนนกอนะบ่าคมคันหนึ่งปีบ่าสัปดาห์กรอยบ่าแล้วก็ต่อติดบ่าคือทางการประคุณนั่นคือกรมหนุ่มเป็นกราวด์โดยเชื่อบัดบังตั้งปีดาวเหมือนเดิมกาคือกระลาก็สำคัญดอกตะปรามบูนตะปรามรู้นั่นคือถูกอากรมหนุ่มเป็นกราวด์คือดอกกำลังมวยเพี้ยทมบ่าฮะคือกำลังประยุทธ์บำราหลังกาเปี้ยคือบัดบังจราบัดถูกอากรมเดิมกาในกรมจากกาเปี้ยมาเชิงไอสเตอร์ไทม์เหมือนมีนออกกาหนึ่งการพิจารณาเชิงอันดับลุ้นเต้นไปนี่บางคือชนในลำดับที่ปรามินอ่ะคือเตะจบตรงเลยคลั่งเหมือนเต้นมาสำหรับกรองเพิ่มเป็นกราวน์บางตรงนั้นคือเพกกระดาระดับการมุนนี่บางการปีประมาณสัปดาห์มุนนี่บางตรงเป็นกราวน์บางประเทศขนาดเกาะใบเนี่ยหายคือพลายการหายลูชาลีบางหายบูชันเชนคือหนึ่งมันเวิร์ลมาเวนเต้ในสารบูฮอกเก้คือมีระยะไปเวงบางตอนตะเชียร์นั้นจบในการมาได้มาตาเดินการกราวยังตอนดังยังจำอดมือต่างคนนี้ฮอยกาลก็จอดเกลชีสแตนลีย์ก็บานจากเชนมาชิมตีพนมเป็นกราวได้ต่อเตะกันนากาเวอร์หลายสัปดาห์เมื่อจอดเกลชีสแตนลีย์ก็บานมาฮันคลูนมาเปนากาบ่ายอดชนะกรมเวสเทิร์นพนมเป็นปีต้นโซนได้มาก็มาตานากาในปีนี้คือทะเลเชนปีเปียนฮอนแซนคาบตรัมแวะประมัยกรมจองกราวบางขนมเนียมที่กรมจึงไอโรงชนะมุนฉน้ำนี้บ้านกรมเสียผมใบกรมจังไกรกรมทวายจึงกรมดาทางเติบแต่ประกาศทำไมทำเอามาซีมาบ้านนึกขนงอายุกาเติบแต่ปีฉน้ำเตี้ยบ้านเลยลิขกรมปูการบัญชีมาสำหรับกรมซีมามาซับได้นะสำหรับโลกนี้ชนะบ้านคือกอดบ้านปลอยเปี่ยมมุนการประกวดทางจำนานบางกอดนะจุกจมวันในกรมซีมาบ้านแต่ตัวถือเป็นการเมืองสลาคูประกวดคือปราชัยบ้านคือเปี่ยนนี่คือครูบังวักในเรื่องพบโลกตายจะยกมาปราตอนแต่ลูกนี้จะน้าบอกกับตัวถือเป็นมาเมืองสลาคูประกวดบ้านคือจะกำพองมวยพนายบ้านซาตายช่องเมาหรือหายการสับบกบุญมาเรียบต่างไทยเมาบ่าวมูลไว้ไว้อาการล้างได้มาการล้างช่องเมามาการสับบกบุญมาคือกลางก็ห้องมาคราแปะพระเลยดับผมไปแล้วบรรทออเส้นมาการประกวดบอกกรมพนมเป็นกราวน์กับปงแต่บางเชิงนำใบสไลด์ดอกกรอบนำบกบุญลงเนียนชิมชาเตะบาโดยมาเอากระลาก็อกสวรรค์อกสวรรค์จดมาเชิงตะกันดาเอาอันสุดเดวิดออกบักกระลาเทนี่บันอันสุดเดวิดมาลากมาเชิงมามันจำเชิงอ๋อมาดาวประพิรุณมาคือองค์พระบอกประมณีน้อมหรือก็บองเทมาหยุดความได้หยุดประมาณเทแต่ดังแต่บองโอนบังการ์ดมาแต่เล่นนะครับขอเคลียวันทูลอ๋อมันเต้นเอาจะบักกระลาบักกระลากัดกรอจกันดาบ้านออกกะบกกระดับอ๋อเทมาซาวสไตล์มันเต้นมาการสกเพลงมวยเชิงอ่อนนะพันตายในจามตีพระพิรุณก็มองเลื่อนได้มาคือสุดอ่อนดึกนี้เนี่ยจามตีก็ล่อมาหาทางล่อเตียงพร้อมเดี๋ยวเราพิมพ์ล้างวิ่งการบรรจุโจกันตาเราบอกแม่กระด้าหายการสกเพลงเตะมาเชิงสตัมนี้
អូហូយមិនតែចំថ្នាក់ល្អមែនតើបាទតាត់គិចបាក់ខ្សែការពារបើសិនជាមិនតាត់គិចបាត់នឹងបុកតែម្ដងសង្ឃឹមច្រើនបញ្ជូនបាល់វែងទៅប្រហែលជាមិនមានប្រសិទ្ធភាពទេបាទអេនធូនីអេម៉ាតអេម៉ាតខ្សែការពារវ័យ27ឆ្នាំមិនផុតលើគ្នាបាទគឺនៅពេលនេះគឺស្ថានភាពលើទីលានដូចជាប្រហាក់ប្រហែលគ្នាឡើយឥឡូវទៅមកទៀតសិនរបស់ក្រុមភ្នំពេញក្រោនបាទអនសូដាវីតស្រូទៅឲ្យបាក់ការ៉ាកុកអូសវាន់បាក់ការ៉ាបាទជាសាយបាក់ការ៉ាលើកទៅឲ្យមិនស្អាតសុខភ័យដល់ទេខ្សែការពារបាទគឺកីឡាករបាទគឺបាទគឺនេះហើយបាទស្រីឧត្តមស្រីឧត្តមបាទគឺតើចេញបាទឃើញគាត់រមបំរើតើចុះមកការពារជួយក្រុមល្អមែនតើបាទថ្ងៃនេះគឺលោកពៀសសុធីបាទជាអ្នកដឹកនាំក្រុមជំនួសលោកអង្គការយនិតបាទនឹងគាត់លោកអង្គការយនិតគាត់ទៅណាវិញបាទគឺអត់ឃើញគាត់ទេបាទថ្ងៃនេះបាទក្រុមការងារយើងនៅឯ OSN បាទជួយបាទស៊ើបសួរដំណឹងនេះផងបាទដើម្បីជម្រាបជូនដល់ប្រិមត្តសិក្ខជនតាមគេហៅថាបាទរដ្ឋដងគឺលោកអង្គការយនិតគឺជាគ្រូបង្វឹករបស់ក្រុមប៉ូលីសបាទហើយការប្រកួតបាន15នាទីហើយលោកសែម Swan Grober ឬក៏លោកសែមសំណាងបាទទើបតែទទួលបានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរផ្លូវការបាទថ្មីថ្មីកន្លងទៅនេះឥឡូវគឺខ្លាចទៅជាពលរដ្ឋខ្មែរហើយបាទលោក Samuel Swan Grober បាទការប៉ះទង្គិចគ្នាអត់អីទេអញ្ញាក្តៅលេងបន្តទៀត Bovina Fan V បាទចាក់ទៅទឹកឌីណាបាទទន្ទឹមមិនទឹកឌីណាទេបាទកីឡាករលេខ9លូតបូរីលូតបូរីចាក់ចូលកណ្ដាលអ្នកចាំទី90សិលាចាប់បានអត់មានបញ្ហាបោះមកលឿនលឿនលេងលឿនលឿន90ភេងបាទអិនសូដាវីតអិនសូដាវីតបញ្ជូនបន្តទៀតប៉ុន្តែអត់យកចិត្តគ្នាជាមួយនឹងចាងអ៊ីនយ៉ងបាទចាងអ៊ីនយ៉ងកីឡាករកូរ៉េរបស់ក្រុមភ្នំពេញក្រោនបាទបន្តទៀតបាទនៅស្លាប់ខាងស្ដាប់ញាក់មួយទៅអត់ផត់ទេបាទអត់ផត់ឈុំពីសាទេប៉ុន្តែបានបាទទូសម្រាប់ក្រុមប៉ូលីសបាទទូពីបោះចូលមកហើយកន្លែងនេះដូវីនកន្លែងចូលកន្លែងនេះមិនអាញាក្តារលើកទងទៅឲ្យអូសឺបាទទៅហើយបាទលេងលឿនលឿនមកកែសុខសិលាបាទថ្ងៃស្អែកនេះគឺការប្រកួតយូរ៉ូវគ្គ18ហើយ16ក្រុមចុងក្រោយគឺ3គូបាទនឹងចាប់ផ្ដើមហើយបាទចាំមើលថាក្រុមណានឹងឈានចូលជុំបន្តទៀតគណៈដែរយូរ៉ូបាទឆ្នាំនេះគឺមានអភិនហារឿងដែរឲ្យកាត់ឡើងច្រើនណាស់បាទភាគច្រើនគឺក្របសិទ្ធិបញ្ចូលទីសុទ្ធតែចុងមកបាទដូចអ៊ីស្លង់ហើយនិងអូទ្រីសបាទគឺថាធ្វើឲ្យប៉ូទីកាល់លុះពលឹងមួយសាសាបាទប៉ូទីកាល់បាទនៅក្នុងយូរ៉ូនេះគឺ3ប្រកួតមិនឈ្នះមិនចាញ់ស្មើសុទ្ធបានឡើងជុំបន្តដែរបាទតិចខ្លាចជើងឯងទៅបាទអូបាទបើសិនជាយ៉ាងហ្នឹងមែនបាទគឺទៅយូរ៉ូនៅក្នុងឆ្នាំនេះគឺផ្ដល់ឱកាសច្រើនមកឲ្យក្រុមជើងចូលជុំបន្តបើថារាល់ដងគឺមានតែ16ក្រុមចែកជា4ពូលហើយចាប់16ក្រុមនេះហើយបាទហើយចូលវគ្គ8ក្រុមចុងក្រោយតែម្ដងតែលើកនេះត្រូវមាន16ក្រុមចុងក្រោយបាទចាំមើលព្រឹត្តិការណ៍យូរ៉ូឆ្នាំនេះគឺលេងនៅតែមួយប្រទេសណាបាទដល់ពេលយូរ៉ូឆ្នាំ2020បានកាន់តែចម្លែកបាទគឺថា13ប្រទេស13ទីក្រុងជុំវិញទ្វីបអឺរ៉ុបបាទនឹងធ្វើជាម្ចាស់ផ្ទះបាទដល់ពេលចឹងដឹងថាអ្នកណាជាម្ចាស់ផ្ទះទេបាទឥឡូវមានម្ចាស់ផ្ទះហើយមែនទេបាទគឺជាប្រកួតបាទថាបាទធ្វើអញ្ចឹងធ្វើឲ្យមានចរន្តទេសចរមកដើរមកពេញទ្វីបអឺរ៉ុបតាមដងបាទមិនយ៉ាងកន្លែងនេះកំពុងមានបញ្ហាបាទចាងអ៊ីនយ៉ងងើបមកវិញហើយបាទញ៉ាកណ្ដាលលេងបន្តលឿនលឿនចាងអ៊ីនយ៉ងងើបមកវិញលេងបន្តបាទប្រីកុកចាក់ចូលកណ្ដាលអិនសូដាវីតដាវីតចាក់មកឆ្វេងឲ្យត្រីចាន់ថាប៊ីនចាន់ថាប៊ីន90ភេងអិនសូដាវីតអនចាន់ប៉ូលីនប៉ូលីនមកខាងស្ដាំឲ្យលេងមករាអតិអុកសវាន់អុកសវាន់កាប់មួយសិនចាក់មកខាងក្រោយអានតូនីអាម៉ាតមកបញ្ជូនចូលកណ្ដាលឲ្យប្រីកុកមកត្រីចាន់ថាប៊ីនចាក់ទៅខាងឆ្វេងឈុំភីសាចំពីសាររកាសក្រោះចូលកណ្ដាលអត់បានទេប្លុកជាប់ដោយខ្សែការពារបាទអ៊ីនទីនរបស់ក្រុមប៉ូលីសបាល់ចេញក្រៅបាទអាកាសសម្រាប់គឺមិនទាន់មានជាស្រួយប្រហែលទេប៉ុន្តែមានក្រុមភ្នំពេញក្រោនមួយបាទគឺពី90ភេងបាទកន្លែងនេះអ៊ូបាទអូយ
កីឡាករស្រីឥដាំបាទស្រីឥដាំឈោះចំណុចត្រង់នេះបាញ់មិញហើយគឺទទួលបានកាតលឿងបាទកាតលឿងដំបូងក្នុងការប្រកួតបាញ់មិញគឺស្រីឥដាំហើយក៏ជាការបង្ហាញខ្លួនដំបូងនេះដំបូងណាកាតលឿងតែម្ដងបាទសាន់ធីដេតចុចមួយជើងស្ដាំបញ្ជូនទៅខ្សែប្រយុទ្ធរបស់ខ្លួនតន់ដល់ហើយពេលជាមួយអេម៉ាតឆាបយកបាល់ដោយស៊ុនម៉ាដេតបាទស៊ុនម៉ាដេតយកទៅបន្តទៀតស៊ុនម៉ាដេតកាត់ទៅកណ្ដាលអត់មានឱកាសទេបាទអេម៉ាតបាទផ្ដួលខ្លួនបាទគឺស្កាត់បាល់ចេញទៅហើយបាល់ជ្រុងសម្រាប់ក្រុមបាទគឺប៉ូលីសបាទជាលើកទី2បាទបលវិតអាហ្វានវីបាទនៅកណ្ដាលបាទគឺកីឡាករបរទេសបាទត្រៀមតែតបាទតឹកឌីណាអីហ្នឹងបាទបាល់ជ្រុងគឺគ្រោះថ្នាក់មែនតើបន្ទាប់ពីបាល់ free kick ហើយនឹងបាល់11ម៉ែត្រលើកទៅល្អហើយតែនអូយមិនល្អទេបាទគឺកីឡាករបាលីជេជីនបាទជេជីនបាទខាងថាបន្ទប់ទេដាក់មួយជើងស្តាំតែម្ដងបាទបញ្ជូនមកអេនធូនីអេម៉ាតបន្តទៀតជួយមកខាងស្ដាំល្អមែនតើកំពុងតែអាយ៉ាបាទយកមកខ្សែការពារបាទរត់អត់តែដេញតាមបាល់បាទបាទសាន់ធីដេតមិញមិញបាទបាទជំរុញរូបភាពម្ដងទៀតសិនបាទគឺសាន់ធីដេតមិញមិញរត់អត់ដេញមនុស្សបាទតែដេញទៅចាប់កន្លែងណាវិញបាទអរគុណដល់ដៃគូសហការការផ្សាយផ្ទាល់របស់យើងគឺពូការីស្វិតបាទទីជាអ៊ីយ៉ងល្អបំផុតនៅក្នុងប្រទេសជប៉ុនមកដល់កម្ពុជាហើយសម្រាប់បងប្អូនដែលលេងកីឡាអស់កម្លាំងច្រើនបាទញើសក្រោយកម្ដៅថ្ងៃសូមពិសារជាមួយនឹងភេសជ្ជៈអ៊ីយ៉ងគឺពូការីស្វិតបាទបន្តការលេងសិនបាទគឺធីរីវិញទៅកណ្ដាល1 2ជាមួយនឹងមករាទៅមិនរួចទេបាទរុញច្រើនចេញបន្តិចឱកាសវិញបាទគឺកីឡាករបាទគឺនួនបរិយឌីណាទម្លាក់បន្តិចអូរ៉ាវីរ៉ាវីកាត់ទៅទៅឌីណានួនបរិយរុញមកខាងឆ្វេងនេះគឺសាន់ធីដេសុទ្ធមកជើងស្ដាំតែម្ដងបាទសាន់ធីដេបាទគឺអត់ຕົកយូរទេណានេះហើយសាន់ធីដេបាទ21នាទីបាទមិនត្រង់នេះមិញមិញបាទគឺកាត់បាទសល់ដៃប្រាក់ពិរុតបន្តិចបាទឆាប់យកបាល់បានហើយប៉ុន្តែអត់មានអីឡងទេបាទបាទអិនសូដាវីតបាទរួចមកគ្រាបាទគឺគ្រោះថ្នាក់ណាស់អមិនមិញប្រខាងប៉ូលីសមក22នាទីបន្តតដែរបាទគឺអេម៉ាតតម្លាក់មកក្រោយឲ្យកាយសុកសេឡាបាទមកចាប់ផ្ទះក៏មិនមានលទ្ធភាពបាទគឺការគៀបសង្កត់ទៅលើក្រុមភ្ញៀវខ្លាំងដែរហើយក្រុមភ្ញៀវក៏មិនសូវមានឱកាសដែរប៉ុន្តែគាត់ថាអាចទុកបានបាទត្រឹមប៉ុណ្ណេះសិនកំពុងតែរក្សាលទ្ធផលស្មើគ្នា0ទល់នឹង0បាទ22នាទី0ទល់នឹង0រវាងក្រុមទាំង2បាទភ្នំពេញក្រោនហើយនិងប៉ូលីសបាទឱកាសសម្រាប់មានទៅវិញទៅមកតែភ្នំពេញក្រោនបាទមានច្រើនជាងបាទទៅលើប៉ូលីសបាទកាយសុភេងឱកាសមុនគេហើយបន្តទៀតទៅនេះណាបញ្ជូនមកក្រោយនេះវិញឲ្យសាន់ធីដេតបាទចាក់មកខាងឆ្វេងអៀងទីនោះមកចោលបាទអត់យកចិត្តគ្នាបាទនេះពីរនេះហើយបាទគឺកីឡាករអៀងទីនបោះបាល់ទូពីកីឡាករវ័យ18ឆ្នាំអុកសវាំងបាទចាំថាប៊ីនបាទចាក់ទៅកន្លែងនេះបាទបានអៀងទីនយងមកកំឯងដល់ជើងចាងអ៊ីនយ៉ងបាទជើងទី1 0 ទៅនឹង0បាទជើងទី2បាទសង្ឃឹមថានឹងមានក្របសុទ្ធបញ្ចូលទីបាទបញ្ជូនមកខ្លីៗចាន់ថាប៊ីនអិនសូដាវីតស្រូមកកន្លែងនេះឲ្យចាំងអ៊ីនយ៉ាងបាទរត់អត់តាន់ទេមកដល់ប្រាក់ភិរុនបាទយកបាល់បានទៅហើយបាទនេះចាំទីបាទប្រាក់ភិរុននេះក៏ធ្លាប់ជាប់ជាជំរើសជាតិកម្ពុជាដែរជាប់ជាកីឡាកររងបាទឥឡូវកៃសុកសិលាបាទគឺរបស់ក្រុមភ្នំពេញក្រោននេះគឺជាកីឡាករជម្រើសជាតិកម្ពុជាបាទបណ្ដាញមកជើងពីឌីណាបូវីណាហ្វានវីបាទតឌីណាវិញ
អីអីដួលទប់អត់បានល្អខ្លួនឯងអរាវីមិនមែនអាកាសវិបលវិញរបស់ក្រុមភ្នំពេញក្រោន90ភេងញាក់មួយទៅបាទផុតពីនេះអត់បានទេស្រែដំស្រែដំអត់យល់ចិត្តគ្នាតទៅសោះបាទបន្តការប្រកួតទៀតបានលើឃើញថាអ្នកគ្រប់គ្រងនៅ OSN បានដូចជាមកប្រឡាស់ទីហើយមកអង្គុយមកចំហៀងខាងនេះវិញបាទអូសវ៉ាន់ចាក់ចូលកដាល់ធ្រីធ្រីចាន់ថាប៊ីនចុចមកបាល់វែងឲ្យចាងអ៊ីនយ៉ុងបាល់នេះមិនអូសើទេចាងអ៊ីនយ៉ុងកាប់ស្ដាំមួយសុទ្ធឆ្វេងឡើងទៅលើខ្ពស់បាត់ទៅហើយបាទល្អមែនតើប៉ុន្តែចង្វាក់ចុងក្រោយនេះគឺបែរទៅជាបាញ់ចាបទៅលើវិញចាងអ៊ីនយ៉ុងកាប់ស្ដាំសុទ្ធឆ្វេងបើមិនជាកាប់ឆ្វេងសុទ្ធស្ដាំប្រហែលជាអាចចូលណាដូចជាមានភ្លៀងធ្លាក់ហើយបាទមិនឃើញអ្នកគ្រប់គ្រងបាទបំលាស់ទីឲ្យមានអ្នកកាន់ឆាប់កាន់អីបាទប្រហែលជាអាចមានភ្លៀងធ្លាក់ហើយបាទនៅនំពេញក្រោនបាទយើងមើលអញ្ចឹងអត់ដឹងជើងតបមកវិញពីប្រាក់ភិរុនតែត្រឡប់ទៅវិញអនចាន់ប៉ូលីនអៀងទីនប៉ែនត្រឡប់ទៅវិញខ្លែមកដល់បូវីណាហ្វាន់វីកັບស្ដាំមួយបញ្ជូនមកខាងឆ្វេងឲ្យសុនវ៉ាន់ដេតសុនវ៉ាន់ដេតបញ្ជូនបន្តទៀតឲ្យអូរ៉ាវីអូរ៉ាវីបញ្ជូនបន្តឲ្យនុមរៃនុមរៃកំពុងរកផ្លាស់ញាក់មួយល្អមែនតើដាច់ចាន់ថាប៊ីននេះញាក់អនប៉ូលីនអត់ទេស្កាត់បានមកវិញវីបោកាយសុភេងប្រាក់លបឿនទៅអត់រួចទេជាមួយខ្សែការពារបាទរបស់ក្រុមប៉ូលីសអាបញ្ជូនមកលឿនលឿនហើយក៏ផ្ដាច់ពីកុបបរិសត្រឡប់ទៅវិញតែមួយទៀតមិនតាន់ទៅណាឆ្ងាយទេរ៉ាវីរ៉ាវីបញ្ជូនមកកែអីយ៉ាមិនអីបញ្ជូនមកយើងស្ទើរបាទជាប់ជើងក្រុមប៉ូលីសឌីណាឌីណាមកជើពីចម្ងាយជួយបានពីកាយសុភសិលាកាយសុខសិលាខឹងមែនតើអីមិនអញ្ញាញ៉ៃអញ្ចឹងបាទបញ្ជូនបាល់ច្បាស់បញ្ជូនឲ្យគេឆាបបានណាបាទគឺកំហុសខ្សែការពារអីមិនមកបញ្ជូនមិនយល់ចិត្តគ្នាឥឡូវការបាល់ជ្រុងបាទលើកទី3បាទរបស់ក្រុមអគ្គស្នងការដ្ឋាននគរបាលជាតិបាទនៅទីនោះគឺភ្លៀងហើយបាទគឺនៅពេលនេះបាទភ្លៀងនៅកលាឋានអូសិនប៉ុន្តែភ្លៀងមិនទាន់ខ្លាំងទេបាទគឺត្រឹមតែរលឹមស្រិចស្រិចនៅឡើយទេបាទខែនេះគឺខែភ្លៀងហើយបាទបងប្អូនបាទខែដូវវស្សាហើយអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងបាទគឺងាកឡើងតែលាក់មកក្រោយល្អណាស់អូយមកសំឡាងវិញតែបាទទាញបដួលមួយសិនអាយ៉ាកដាពីនៃទាញបរិគប់បាទកាពីតិនក្រុមបាទដាច់មកល្អមែនតើមិញមិញមិនមានអ្នកបន្ថែមបាទ27នាទីបាទគឺលទ្ធផលនៅតែគ្មានក្របសូត្របញ្ចូលទី0ទៅនឹង0ហេម៉ាតបញ្ជូនឲ្យអុកសវណ្ណអុកសវណ្ណកំពុងតែសម្លឹងបន្តមិនតឹងបញ្ជូនទៅណាមានតែមកក្រោយទៅសិនឲ្យទៅបេរីកុបឲ្យទៅឈុំភីសាតែ1 2ជាមួយនឹងអនចាន់ពូលីនអេម៉ាតបាទសាការពីបារាំងចាក់ទៅកណ្ដាលឲ្យទៅអឺនសូដាវីតអេម៉ាតវិញទាញបន្តិចសិនបាទច្បាស់របស់គាត់មែនបាទគឺកីឡាករអេនធូនីអេម៉ាតនេះកាសូសេឡារីកុបតម្លែឲ្យទៅបាទគឺធីរីធីរីរួចបន្តិចឲ្យទៅអនចាន់អូកីឡាករបាទគឺអឺនសូដាវីតអឺនសូដាវីតឆ្លាតបានគ្រប់ទីកន្លែងរួចឲ្យទៅកលាករបាទអូនចាន់ប៉ូលីនវិញ1 2អុកសវ៉ាន់បាក់រ៉ាបាក់រ៉ាតម្លាក់បន្តិចអូនចាន់ប៉ូលីនរួចមកក្រោយវិញបាទកាក់ព័ន្ធ1 2 1 2ល្អណាស់ធីរីរួចអាយយ៉ាអត់អីទេអត់វិន័យទេបាទទឹកនេះណាបាទជាមួយនឹងកលាករនឹងបរិយ
បាទបងវិញហ្វាក់វិញទៅមិនរួចបាទស្លាយចុះពីខ្សែបំរើរបស់ក្រុមភ្នំពេញក្រោនបងវិញមកក្រោយវិញបាទគឺចង្វាក់រទេះកង់បាទគឺទៅមុខមកក្រោយទៅមុខមកក្រោយហ្នឹងហើយបាទឥឡូវរុញខុសចង្វាក់បន្តិចឆាប់យកបាល់បានដោយក្រុមប៉ូលីសប៉ុន្តែបញ្ជូនទៅក៏មិនល្អដូចគ្នាបញ្ជូនមកស្នាប់ឆ្វេងដាក់អន្ទ្រូងមួយបាទគឺប៊ីចេញក្រៅទៅហើយបាទប៊ីហើយចេញក្រៅទៅហើយបាទឈុំភីសាមិញមិញបាទឈុំភីសាគាត់នឹកឃើញឃ្លានបាត់ទៅហើយបាទផ្ទះមកវិញដាក់អន្ទ្រូងល្អមែនទេអត់តន់តាឆ្ងាយទេប៉ូលីសគ្រប់គ្រងបាល់បាញ់ចូលមកស្លាប់ឆ្វេងឲ្យទៅសុនវ៉ាន់ដេសុនវ៉ាន់ដេកំពុងតែទាញទៅមួយមួយមួយទៀតទាញអត់បានមានតែការគ្រប់គ្រងអាយ៉ាប៉ះពីក្រោយបន្តិចអាញាក្តារមិនតន់ថាពីណីទេបាទអតៈគ្រីមែនទេបាទចំណុចត្រង់នេះបើបាល់ទូបាទនេះហើយបាទសុនវ៉ាន់ដេសវណ្ណមកក្រោយឆាត់បាល់បានអូរ៉ាវីរុញទៅឲ្យមកជើងស្នំកីឡាករបលវិនអាហ្វាន់វីបណ្ដាចំថ្នាក់បាទកែសុកសាលាលុយគ្នាបាទនេះហើយបាទមួយជើងមកមួយសំភឹងប៉ុន្តែមិនទៅណាឆ្ងាយឥឡូវបន្តទៀតសិនបាទទស្សនារូបភាព replay បន្តិចមកជើងពេញអូបាទខ្សែការពារអីមកបន្តិចបាទប៉ុន្តែសំឡេងហើយ reflect ចំទិសដៅអ្នកចាំទីចាំកបីហ្នឹងគឺពិបាកហើយបាទដោយខ្លាតចំកន្លែងផ្សេងគឺអ្នកចាំទីដឹងតែបាក់ចកាហើយបាទសំឡេងអូបាទសម្រាប់ក្រុមភ្នំពេញក្រោនបាទនៅតែរសារលទ្ធផល0ទៅ0បដាសន្នក្រោយបានកន្លះម៉ោងហើយគណៈដែរនៅពេលនេះគឺនៅ OSN កំពុងតែមានមេឃភ្លៀងហើយសំខាន់ទៅទៅទៅដល់ទស្សនិកជនតាមគេអធានផងដែរសិនក្រុមការងារបច្ចេកទេសយើងខ្វះខាតរូបភាពអីខ្វះខ្លាឥឡូវទស្សនាកន្លែងនេះមកជើងស្ដាំពីអិនសូដាវីតបាទជួយបានដោយប្រាក់ភិរុនបាទបើថាពេលមេឃភ្លៀងទៅបាទគឺក្រុមការងារយើងបាទពេលបន្លាស់ទីកាមេរ៉ាតិចណាដោយសារខ្លាចស្ទឹកទឹកភ្លៀងបាទអញ្ចឹងគឺអាចនឹងខ្វះរូបភាពអត់បានល្អដូចពេលមុននេះទេបាទមុននេះគឺបានបញ្ជូនបាទគ្រប់ជ្រុងជ្រោយបាទឥឡូវទស្សនាឡើងវិញពីឱកាសបានពីទូបាល់ជ្រុងសម្រាប់កដាវីតបាទបញ្ជូនខ្លីៗឲ្យធេរីធេរីចាក់ចូលកដាលតែតមិនដល់ clear ក៏ខុសទៀតបាទបលែងបាល់ឲ្យចេញក្រៅអត់តាមទេបាទបាល់ goal kick បាទសម្រាប់ក្រុមប៉ូលីសសម្រាប់5ប្រកួតចុងក្រោយរបស់ក្រុមប៉ូលីសក្រុមប្រកួតចុងក្រោយរបស់ក្រុមប៉ូលីសគឺមានចាំងអាពជាតិបាទចាំងណាហ្កាបាទគឺមានស្មាល់វេស្ទឺនបាទស្មាល់ស៊ីមរៀបអង្គរបាទនឹងចាំងណាហ្កាបាទគាត់ជួបណាហ្កា2ដងបាទជួបនៅក្នុងលីកហើយនឹងជួបនៅហ៊ុនសានខាប់ខណៈដែលក្រុមភ្នំពេញក្រោនបាទគឺឈ្នះស៊ីមរៀបអង្គរថ្មីថ្មោង 4-0 បាទស្មាល់ខេមរៀ Tiger បាទស្មាល់ជាមួយនឹង C-Max 00ហើយឈ្នះក្រុមស៊ីម៉ាក់4-2បាទ2ដងណាជួបនៅហ៊ុនសានខាប់ហើយជួបនៅក្នុងលីកទៀតជាមួយស៊ីម៉ាក់ហើយឈ្នះកពតបាទ5-1បាទប្រកួតចុងក្រោយរបស់ក្រុមភ្នំពេញក្រោនបន្តទៀតធីរីបាទធីរីអីយ៉ាបាល់2លើទីលានហើយបាទតបចេញមួយសិនបាទបញ្ជូនបាល់វែងឲ្យរត់បាទរវាងចាំងអិនយ៉ងហើយនឹង40បាទប្រធានក្រុមហើយយ៉ាលេងខ្លីៗបលៃមុខទីជួយហើយបាទចឡមួយសិនសាយពិសិដ្ឋបាទឃ្លៀចោលបលីនដាវីតបាទដាវីតគ្រប់គ្រងបាល់ល្អមែនទែនបញ្ជូនមកកែសុភេងសុភេងបញ្ជូនចូលកដាតែដោយសន្ធិដេតចេញមកវិញជើងត្រឡប់មកក្រោយវិញបញ្ជូនទៅអ្នកចាំទីប្រាក់ភិរុនប្រាក់ភិរុនផ្ដាច់មកជើងឡើងមកលើដកដើមទ្រូងមួយបញ្ជូនបន្តទៀតអីយ៉យបាទមិនឲ្យទៅរួចទេបាទត្រឡប់ថយក្រោយវិញបាទទៅវិញទៅមកទៅវិញទៅមកអានទៅនេះអាយម៉ាតកីឡាករជនជាតិបារាំងគណៈក្រុមជម្រើសជាតិបារាំងកំពុងបាទធ្វើដំណើរមកដល់វគ្គ16ក្រុមចុងក្រោយប្រាំងត្រូវជួបជាមួយនឹងសាធារណរដ្ឋអ៊ីកឡង់បាទក៏អាចជាការប្រកួតសងសឹកមួយដែរបាទសម្រាប់ក្រុមអ៊ីកឡង់
បន្ទាប់ពីបារាំងនេះហើយបាទគឺជាអ្នកទម្លាក់បាទក្នុងការប្រកួតជម្រើស World Cup បាទនៅប្រេស៊ីលបាទដោយថាបាល់ដៃបាទវាយកដៃដាក់បញ្ចូលទីបាទធ្វើឲ្យស្ពឹកមុខតែម្ដងមកក្រុមសាធារណរដ្ឋអ៊ីងឡង់បាទចាញ់ដោយសារបាល់ដៃដូចប្រេស៊ីលដែរធ្លាក់ផុសពេរូបាទឥឡូវបន្តទៀតធីរីអាធីបញ្ជូនថយក្រោយវិញឲ្យអានតូនីអាម៉ាត់អានសូដាវីតអាតារទួជាមួយនៅបូវីណាហ្វាន់វីឌីណាអាឌីណាបញ្ជូនស្ទើនូមរ៉ៃមិនតែឆាកបានវិញពីការសុភេងការសុភេងលេងខ្លាយៗមិនបខំទេប៉ូលីនប៉ូលីនបញ្ជូនមកអានតូនីអាម៉ាត់អុកសវាន់អុកសវាន់មកចាក់ចូលអត់រួចទេបាត់ចិត្តណាស់បាត់បញ្ជូនមកធីរីវិញដាក់ដើមទ្រូងមួយលេងមករាលេងមករាដួលឡូវអញ្ញាកដាពីនៃអៀងទីនមកពីនៃអៀងទីនហើយមកអញ្ចឹងបាល់ហ្វ្រីគីកមកហូអៀងទីននេះមកកីឡាករណាសម្បល់បានទេមកឲ្យពុកមាត់ច្រើនទៀតបាទសម្បល់បងប្អូនអាហ្វ្រិកពុកមាត់បងប្អូនប៉ាគីស្ថានប៉ាគីស្ថានមកកូនកាត់មកសញ្ជាតិកម្ពុជាដល់ទស្សនៈបាហ្វ្រីគីករបស់កីឡាករអុកសវាន់មកសត្វជាប្រម៉ូទចេញមកពីឈុតយុវជនកន្លែងនេះអ្នកចាំទីប្រាក់ភិរនចាប់បានក៏ទូងមកជើងឡើងមកខាងលើវិញក្រែងលោបាទសុនបណ្ឌិតប្រហែសប្រហែសញាក់ដាច់ខ្ទេចបាទឥឡូវជាប់ជើងសុនបណ្ឌិតបានមែនមកអរ៉ាវីអរវីចាក់ទៅស្លាប់ខាងស្ដាំតែតម្លាក់បាទដូចតែតឲ្យអញ្ចឹងតឌីណាឌីណាបញ្ជូនចូលកដាលអ្នកចាំទីអីអ្នកចាំទីចង់លេងបាទស្មាតតែគាត់ចាប់តែចាប់អត់ដល់ហើយយើងអរគុណទៅដល់ដៃគូឧបត្ថម្ភបាទពេញមួយរដូវកាលពូការីស្វិតបាទដែលជាភេសជ្ជៈល្អបំផុតបាទនៅក្នុងប្រទេសជប៉ុនបំពេញជាតិទឹកក្នុងរាងកាយបានយ៉ាងឆាប់រហ័សជាងភេសជ្ជៈដតីស័ក្តិសមសម្រាប់អ្នកលេងកីឡាបាននឹងធ្វើការក្រោមកម្ដៅថ្ងៃបញ្ញាកដាប្រមៀនកីឡាករស៊ុនវ៉ាន់ដេតកុំធ្វើអកប្បកិរិយាកាយវិការបែបនេះទៀតបាទលើកទី2កាត់លឿងជាមិនខានពីលោកលឹមមន្តឿនបាទថាតកួរបោះបោកបាទជាមួយអ្នកណាបានជាមួយលោកកញ្ញាកដាមិនបានទេបាទទៅបច្ច័យកាតក្រហមកាលពីថ្ងៃពុទ្ធកន្លងទៅទេណាតក្តៅក្តៅនៅឡើយទេប្រយ័ត្នមួយទៀតនៅទីនេះទៀតមិនដឹងខាងចាប់ទេឬខាងភៀវបាទបកកាបន្តនំបរិយបញ្ជូនទៅឲ្យបាទទឹកឌីណាឌីណាកំពុងសម្លឹងឃើញតណាតលិឲ្យបាល់វិញដល់ហ្វាន់វីរុញទៅកណ្ដាលប៉ាក់សាកាពីអត់ទាន់ចេញក្រៅទេបាល់វិញហ្វាន់វីកំពុងតែប្រើបច្ចេកទេសរបស់ខ្លួនមិនដឹងចូលចូលទៅណាទេទាញជាប់ទៅហើយតម្លាក់បន្តិចខ្ចីជើងប្រើឲ្យសាន់សុនវ៉ាន់ដេតសុនវ៉ាន់ដេតទាញចង្កេះឆ្វេងមួយកាប់អាស្តាំមកវិញ cross ទៅសល់អេម៉ាតែចេញអាយ៉ាប៉ាតង្កៃគ្នាប៉ាជាមួយនឹងបាទកីឡាករលេខ7បាទចាងអ៊ីនយ៉ុងយ៉ាស្នារូបភាពឡើងវិញបាទមិនប៉ះខ្លាំងទេគ្រាន់តែចាំងអញ្ចឹងគាត់ចំហមកខ្លាំងជាងអញ្ចឹងប៉ះបន្តិចដួលខ្លាំងបន្តទៀតអុកសវាន់បញ្ជូនទៅឲ្យបាទគឺមកដល់មករាលោកជើងដូចគ្នាប៉ះជាមួយនឹងសានធីដេតអត់បញ្ហាទេសានធីដេតក៏មិនដួលដែរបាទបាទចិត្តចប់តការប្រកួតក្នុងវគ្គទី1ហើយបញ្ជូនបាល់វើពីខ្សែការពារប៉ុន្តែឆាបបានរបស់ភ្នំពេញក្រោនមករាបញ្ជូនទៅឲ្យអុកសវាន់អុកសវាន់ប្រងបញ្ជូនកាត់ចូលកណ្ដាលមិនផត់ពីសុនវ៉ាន់ដេសសានធីដេទេអុកសវាន់កំពុងសម្លឹងបោះតាចេះចលោបោះមួយទាញប៉ះមួយទៀតអត់បញ្ហាពងតាព្យាយាមសម្រុកបាទរបស់ក្រុមអាចាប់ផ្ទះធីរីចន្ទថាបេនធីរីចុចទៅខាងឆ្វេង
បញ្ជូនទៅឲ្យយ៉ាឈុំពីសាយកមិនបានទេឡើងខ្ពស់ជ្រុលបាទបោះចេញទៅក្រៅបាល់បោះទូរបស់ក្រុមប៉ូលីសបាទចុចបន្តិចឲ្យអរ៉ាវីអូមិនអរ៉ាវីទេបាទស្រីកាឡាកូនម្រៃបញ្ជូនបាល់វែងឲ្យបាល់វិញដល់ហ្វាន់វីមកដល់លេងបន្តឆាបយកបាល់បានមែនទៅហើយអត់ទេបាល់វិញដល់ហ្វាន់វីមានការស្កាត់ជើងជាប់មួយខ្សែការពារអេម៉ាតបាទកាឡាកោខ្សែការពារដល់រឹងមាំរបស់ក្រុមភ្នំពេញក្រោនប៉ុន្តែបាត់ដៃគូដៃគូរបស់គាត់ឆ្នាំទៅណាធីរីបាទជូនទៅបញ្ជូនមកមិនទាន់បានមកជើងបំផង់សម្លាញ់ទីនៅឡើយទេបាទឈុំពីសាហនចាន់ពូលីនវាយក្រោះចូលមកកណ្ដាលដកអន្ទ្រូងបានល្អមែនទែនអូសវណ្ណទៅមិនរួចបាទមករាបាទជាស្រ័យបាទមករាបាទទៅមិនរួចនេះបាទអៀងទីនបាទសម្បល់សម្បកគាត់ហ្នឹងគឺថាសំណាស់កលាងកោអាជីពនួនបរិយមកជើងពីរចំងាយទៅឆ្ងាយបាត់ទៀតហើយបាទចូលចិត្តតែអញ្ចឹងបាទខាងប៉ូលីសអត់ចូលគីអត់បានបាទមែនទេគឺមិនមែនបាទកលាងកោលីជើជីនបាទសុទ្ធពីរចំងាយនេះមកជើងបាទទៅឆ្ងាយផុតកៅសុកសាឡានៅចាំទីអត់បានឡើងសាច់ទេបាទនៅតែស្គមក៏ប្រឹងប្រឹងហ្នឹងបាទអាយុបុជន9ដល់10ឆ្នាំមកជើស្ដាំឡើងទៅបានខ្ពស់មកគាត់មែនបាទតែផ្ងើយមកក្រោយអត់ជាបញ្ហាទេនេះគឺជាបច្ចេកទេសបាទជាស្រ័យបងប្អូនជាមុនដដែលដដែលថាសម្លេងខ្ញុំបាត់បដូរឲ្យផ្លាស់បដូរសម្លេងហើយតែមនុស្សដដែលទេបាទគឺសម្លេងនេះគឺការតែកងួរទៅកងួរទៅហ៎មែនសម្លេងទិនហ្វីទេណាបាទគឺសម្លេងខ្ញុំបាននេះឯងបាទបន្តទៀតបាទបាល់វិញអាហ្វាន់វីបញ្ជូនទៅស្ដាំនោះបាទយ៉ាទុកបាល់ចង់ជ្រុលហើយបាទនួនបរិយនួនបរិយកំពុងប្រាមកចៃទៅទេជើង1000បាញ់ជូនបន្តទៀតកាក់ចូលបានទេប៉ានឹងខ្សែកាពីឈុំពីសាយកបាល់ត្រឡប់មកវិញស្លាយទុកមួយអត់បញ្ហាញ៉ាក់ណាថាលេងបន្តទៀតស្លាយមួយទៀតអត់ស្លាយទេស្លាយមួយទៀតមែនណាកំពុងថារអិលផងបាទរុញទុកមិនឲ្យទឹកតែម្ដងបាទឱកាសឲ្យបាននេះអូសឺអូសឺមួយចំហខ្លួនបាល់វាដាក់ហ្វាន់វីត្រៀមនឹងរត់បាទមកប្រើ3មីសុទ្ធចូលទីមិនថាញ៉ាកដាខ្សែបន្ទាត់ទី2បាទគឺលោកបាទផៃបញ្ញាបាទគឺបាទលើកតុងអូសឺឥឡូវនេះគឺអូរ៉ាវីមានឱកាសឈឺជាលើកទី2ហើយនៅដើមវគ្គទី1មកសាត្រឹមនាទីទី10ជាងហើយត្រឹមនាទីទី40ជាងមានបញ្ហារបួសក្បាលជង្គង់ឆ្វេងប្រាប់បញ្ញាកដាលើមិនធ្វើថាអីទេបាទការប្រកួតគៀកទៅហើយបាទនៅសល់តែ3នាទីទៀតប៉ុណ្ណោះនឹងបញ្ចប់ការប្រកួតវគ្គទី1បាទរវាងក្រុមទាំងពីរបាទភ្នំពេញក្រោនហើយនៅប៉ូលីសបាទចាងអ៊ីនយ៉ុងចាងអ៊ីនយ៉ុងបាទនៅខាងក្រោយនេះគឺលេងមកក្រៅឱកាសវិកាត់ចូលកដាមកជើងស្ដាំមិនស្ទើរមែនតើពីការសុទ្ធរបស់កឡាកអិនសុដាវីតកឡាកវ័យ18ឆ្នាំរបស់ក្រុមភ្នំពេញក្រោនសូនតូននឹងសូនកំពុងតារសារលទ្ធផលនៅពេលនេះហើយមកកឡាកសុមនិតអ៊ីងទីនតឌីណាDynamo Bovina Fanvi Bovina Fanvi វាជួនឡើងពី40%ប៉ុន្តែមិនបានល្អទេអាស្រីអដាមមកជួនមកបុកបាល់ចេញក្រៅបោះទូពីក្រុមប៉ូលីសឡាកាក្លាយនេះដួលចងាប់ចងល់ប៉ះគ្នារវាងសាន់ធីដេតហើយនឹងកៅអិនសុនដាវីតមានកៅសុផេងទេមកអីមកអិនសុនដាវីតស្អីចាងអិនយ៉ុងមកអមាយយមកដួលមកសាហើយក៏លូបថែមមួយទៀតអីយ៉ាស់កបតកាយមួយទៀតខុសបាទបឺតសិនត្រូវវិញគ្រប់ទឹក
ជូនចូលកណ្ដាលមកវិចូលពីអុកសវណ្ណ8អាយ៉ាបាក់មកជើងពីចង្ងាយរបស់កីឡាករចាងអ៊ីនយ៉ុងប៉ុន្តែមិនចំគោលដៅមិនមានសំណាងទេបាទសម្រាប់ក្រុមទាំងពីរចាងអ៊ីនយ៉ុងមកទេសនាសាទៀតមកជើងស្ដាំនេះបាទខ្លាំងដែរប៉ុន្តែខុសគោលដៅបាទកន្លះម៉ែត្របាទប្រាក់ភិរុនប្រាក់ភិរុនកាត់ឆ្នាំ9696 20ឆ្នាំគាត់បងប្អូនបងប្អូនប្រាក់នីដំពេលវេលាបង្រំសម្រាប់តង់ទី1ប្រាក់នីដំឆ្នាំក្រោយ23 24អត់ទឹកបាល់រៀងស្ទើរទីអត់អីទេគ្រោះបាល់បានវិញបងមកចាប់ជើងអ៊ីងទីនអ៊ីងទីនបញ្ជូនខ្លីៗចាក់ចូលកណ្ដាលអីយ៉ាលីជេជិនមកឲ្យឌូខ្លួនគាត់បងវិញដល់ Fan V បញ្ជូនដោយស្លាប់ខាងស្ដាំបាទលោកបរិយសុទ្ធមកជើងជួយបានពីអ្នកចាំទី90សិលាបន្ថែមតែ1នាទីតែប៉ុណ្ណោះបាទសម្រាប់វគ្គទី1នេះបាទកាសចុងក្រោយបាទសម្រាប់ក្រុមប៉ូលីសបាទបាល់ជ្រុងបាទអ្នកបញ្ជូនបាទលើកបាល់ជ្រុងគឺតិតឌីណាបាទចាំមើលបាល់ជ្រុងនេះហើយប្រកាសជាចប់ហើយការប្រកួត45នាទីវគ្គទី1នេះអូលេងខ្លីខ្លីចាប់ឥឡូវហើយលេងខ្លីខ្លីអញ្ចឹងអាឃ្លៀចោលដាក់តាមទ្រង់ជាប់លីបាទចាំងអេនយ៉ុង1 2ជាមួយដាវីតបញ្ជូនមកខាងស្ដាំនេះអីយ៉ាដួលឥឡូវហើយលេងមកក្រាំងអត់អីទេស្រូទៅខាងឆ្វេងវិញអត់ដល់ទេបាទបំណងបញ្ជូនទៅកីឡាករ90ភេងបាទហើយក៏អញ្ញាកណ្ដាផ្លុំកញ្ចែបញ្ចប់ការប្រកួត45នាទីវគ្គទី1លទ្ធផលបន្តអសន្នភ្នំពេញក្រោន0អគ្គសនការដ្ឋាននគរបាលជាតិ0